បាទខ្ញុំផ្សាយចេញពី YouTube Channel Cambodia Daily 24សូមជូនព័ត៌មានសុខសុមាវតីថតវីដេអូសុខសុខលីវ៉ាណេតរោគថប់នាងមែនតែនក្រុងកែបទូបីតារាសម្ដែងស្រីអ្នកនាងសុខសោមាវតីនិងលោកលីវ៉ាហេតមិនព្រមសារភាពមុខមហាជនថាពួកគេនឹងធ្វើអ្វីនឹងគ្នាឲ្យច្បាស់ច្បាស់ក៏ដោយតែពួកគេនៅតែបង្ហាញភាពស្និទ្ធស្នាលដាក់គ្នាជារឿយរឿយកាលពី1ម៉ោងមុននេះអ្នកនាងសុខសោមាវតីបានបង្ហោះវីដេអូឃ្លីបមួយដែលឃើញមានវត្តមានលោកលីវ៉ាហេតផងដែរក្នុងនោះរូបនាងបានសរសេរថាមើលរឿងខូចចិត្តអាជីពហើយនឹកខេតកែបណាស់ទេសភាពល្អណាស់ចង់ទៅម្ដងទៀតប៉ុន្តែនៅក្នុងចង់បញ្ចប់វីដេអូនោះស្រាប់តែឃើញលោករុកថាបអ្នកនាងសុខសមាវតីដែរនេះជាមិនមែនជាការសម្ដែងនោះទេគឺជាការពិតតែម្ដងតើអ្នកទាំងពីរត្រូវនឹងគ្នាជាអ្វីឲ្យប្រកាសជាមិត្តភក្តិតែស្និទ្ធស្នាលគ្នាខ្លាំងម្ល៉េះចម្លើយនេះមានតែរងចាំឲ្យស្មីខ្លួនឆ្លើយដោយផ្ទាល់ហើយបាទអូពិតជាក្រមបន្តិចណាស់បាទគឺនៅក្រុងកែបបាទសូមអរគុណសូមជម្រាបលាសម្រាប់ព័ត៌មានក្នុងសង្គមបាទ